ាទហ្នឹងហើយឥឡូវខ្ញុំបង្ហាញពីរបៀបធ្វើអាងនៅកសិដ្ឋានបង្កងដំណាក់កៃបាទអាងនេះគឺខ្នាត4ម៉ែត្រគុណនឹង4ម៉ែត្រហើយយើងចាក់សាបនៅបាតអាងនៅផ្ទៃបាតអាងគឺយើងធ្វើមានបំពង់បង្ហូរមួយអានេះគឺងាយស្រួលនៅពេលដែលយើងបង្ហូរទឹកចេញហើយបំពង់បង្ហូរនេះគឺយើងនៅជាប់នឹងយើងធ្វើរកែមួយរកែនេះសម្រាប់បង្ហូរណាយើងមានប្រព័ន្ធបង្ហូរចេញមកអញ្ចឹងយើងងាយស្រួលអាចដាក់ស្បៃត្រង់កូនបកងត្រង់អីចឹងដែរហើយនៅក្នុងអាងគឺយើងមានប្រព័ន្ធបង្ហូរទឹកចូលនេះប្រព័ន្ធបង្ហូរទឹកចូលគឺយើងបង្កប់ទៅយោនៅក្នុងជាងអាងតែម្ដងហើយទៅយោនេះដែលនៅខាងលើនេះគឺជាប្រព័ន្ធអុកស៊ីហ្សែនណាប្រព័ន្ធអុកស៊ីហ្សែននេះខាងខ្ញុំបដែតខាងក្រៅនេះក្បាលទៅយោអុកស៊ីហ្សែនបាទអញ្ចឹងគឺខ្ញុំធ្វើខ្នាតអានេះ4 x 4កម្ពស់វា5តឹកតែយោល្អយើងអាចធ្វើ6តឹកបាទណាខាងខ្ញុំនេះខ្ញុំមាន4 x 4ខ្ញុំមាន2 x 4បាទនេះរបៀបធ្វើអាងនៅកសិដ្ឋានបង្កងដំណាក់កៃខេត្តកំពង់ឆ្នាំងបាទ